ឥឡូវនេះនាំអារម្មណ៍ទស្សនិកជនទៅទស្សនារឿងមួយដែលធ្វើឲ្យទស្សនិកជនអាចហូរទៅព្រិចបាននៅពេលដែលឃើញវីដេអូខ្លឹបឃ្លីបមួយហ្នឹងទស្សនិកជនប្រហែលជាចងចាំហើយចងចាំលោកជាស្រួយគឺជាតួឯកក្នុងរឿងបេះដូងអ្នកប្រដាល់របស់ស្ថានីយ៍ទូរទស្សន៍ CTN សួរថាហេតុអីបានបាត់លោកជាស្រួយទៅណាហើយលោកជាស្រួយបានធ្លាក់ខ្លួនជាកម្មករសំណង់ធ្លាប់ជាកលាករដែលល្បីល្បាញមួយរូបប៉ុន្តែចុងក្រោយធ្លាក់ខ្លួនជាកម្មករសំណង់តើអារ៉ុនគាត់អាចទទួលយកបានទេសម្រាប់លោកពិសីវិញបើរឿងនេះធ្លាក់លើលោកពិសីតើលោកពិសីអាចទទួលយកបានអត់ប្រកាសជាអត់ទេព្រោះធ្លាប់ជាតារាដល់ល្បីធ្លាប់ជាតារានិយាយទៅខាងអ្នកបណ្ដាលដល់ល្បីអញ្ចឹងគឺដល់ពេលទៅធ្លាក់ខ្លួនខ្លាចជាកម្មករសំណង់គឺពិបាកទទួលយកបានណាព្រោះធ្លាប់ជាមនុស្សដែលមានមុខមានមាត់ណាទៅណាក៏គេទទួលស្គាល់ទៅណាក៏គេទទួលស្គាល់ហើយមកក្រោយនឹងគឺពិបាកក្នុងជីវភាពគ្រួសារក្នុងសេដ្ឋកិច្ចក្នុងគ្រួសារនេះកាន់តែយ៉ាប់យ៉ឺនទៀតអញ្ចឹងហិតតែប្រវាក់ចិត្តមែនតើទាំងមុខមាត់ក៏បាត់ប្រជាប្រិយភាពក៏បាត់ថវិកានឹងក៏ចំណូលក្នុងគ្រួសារនឹងក៏តិចអញ្ចឹងហើយកម្លាំងនេះចំណាយទៅច្រើនវិញគឺមិនអាចទទួលយកបាននេះលោកហើយសម្រាប់អ្នកធ្វើការកម្មកងសំណងជាមួយគ្នាលោកពិសីដល់ពេលលោកជឿស្រួយប្រាប់ថាខ្ញុំជឿស្រួយថាមិនដែលជឿស្រួយទេមិនធ្វើកម្មកងសំណងសម្រាប់តែអ្នកកម្មកងដូចគ្នាក៏គាត់អត់ជឿបាទសួរថារឿងហេតុអីបានជាលោកជឿសុចធ្លាក់ខ្លួនដល់ប៉ុណ្ណឹងបើសិនប្រាប់ទៅទាំងជនក៏ជួយចាប់ដែររឿងទាំងអស់គឺធ្លាក់ទៅលើប្រពន្ធទាំងអស់ដោយសារតែខ្លួនខ្មាស់គេដោយសារប្រពន្ធខ្លួនឯងតែម្ដងលោកជឿស្រួយបានប្រាប់បណ្ដាញសារព័ត៌មានថារឿងកើតឡើងចែកតែធ្វើឲ្យលោកភៀសខ្លួនពីខេត្តមួយទៅខេត្តមួយភៀសខ្លួនពីខេត្តមួយទៅខេត្តមួយបាច់បាក់គ្រួសារតែម្ដងពេលដែលគាត់ល្បីដើរជាតួឯកនៅក្នុងសាច់រឿងបេះដូងអ្នកប្រដាល់របស់ CTN ពេលហ្នឹងគាត់ក៏ប្រាប់ថាគាត់សម្បូរលុយចាយណាស់មានទាំងផ្ទះមានទាំងវិឡាប៉ុន្តែដើមហេតុដែលធ្វើឲ្យគាត់ហ្នឹងដកខ្លួនចេញពីសៃវៀនប្រដាល់ជ្រុកកោនគ្រប់ទីកន្លែងដូចរឿងស្មោមអញ្ចឹងបាទបាទឈឺចាប់ពេកដោយសារប្រពន្ធរបស់ខ្លួនប្រពន្ធរបស់ខ្លួនយ៉ាងម៉េចអត់ជំនិតឈ្មោះប្រពន្ធរបស់គាត់ទេប្រពន្ធរបស់គាត់សប្តាហ៍នេះគឺជាតារាសម្ដែងដ៏មានកេរ្តិ៍ឈ្មោះមួយរូបនៅក្នុងប្រជាជាតិកម្ពុជាពេលដែលគាត់ល្បីរឿងនេះបាននិយាយទៅគឺកែខ្មាស់ប៉ុន្តែធានអឹមចង់ជម្រាបជូនរឿងនេះបន្តិចគឺប្រពន្ធរបស់គាត់ត្រូវបានអ្នកដែលដឹកស៊ីពញីឈ្មោលបាទដឹកស៊ីដឹកញីពស៊ីឈ្មោលតែម្ដងតាកតងអុកញ៉ាតម្លៃ300ដុល្លារក្នុងមួយយប់នេះគឺតាមសម្ដីរបស់លោកជីស្រួយ300ដុល្លារនេះគឺ107បានទៅលើប្រពន្ធរបស់គាត់ហើយ103បានទៅលើគឺម៉ែយ៉ែមថាឈ្មោះម៉ែយ៉ែមតបងទៅបានដល់ពេលលោកជឿស្រួយក៏ឆ្ងល់ថាមានលុយទិញទូរស័ព្ទថ្មីអញ្ចឹង107ចំនួនលោកជឿស្រួយច្រើនណាស់លោកពិសីបានតាមដានចោលដាល់ឡើងក៏ដឹងថាបាច់រឿងនឹងភ្លាមហេតុអីក៏ធ្វើអញ្ចឹងធ្លាប់បានបង្ហោះព័ត៌មានច្រើនហើយនៅក្នុងផេក TNM រឿងមួយដែលបាទបងស្រីមានកូនពីរដែលប្តីគាត់ធ្វើការក្រៅនាំប្រុសក្មេងមកដីផ្ទះរហូតដល់ប្តីគាត់តាមតាន់សួរតែប្តីខ្មាស់គេប៉ុណ្ណាមានមុខចូលភូមិមកមានតែរឿងដើរចេញពីជីវិតមួយហ្នឹងលោកជាស្រួយក៏ដូចគ្នាពេលដែលគេដឹងរឿងផ្ទៃក្នុងរបស់លោកទៅឆ្វេងគេនិយាយដើមបាទទៅស្ដាំគេនិយាយដើមជាពិសេសហ្នឹងបណ្ដាញទូរទស្សន៍ដ៏ល្បីមួយនោះបានដឹងរឿងលោកអស់ហើយពេបជ្រាយណាស់ធម្មតារឿងអសោចបែបហ្នឹងលោកពិសីលោកពិសីក៏មិនអាចទ្រាំទ្របានដែរប្រពន្ធធ្លាប់តែអោបម្ដាំទ្រូង
បងអូនស្រឡាញ់បងបងអូនបងស្រឡាញ់អូនករណីនេះគឺគាត់អត់អាចទទួលយកបានទេគាត់ក៏វិចបំវិចដើរចាញ់តែម្ដងពីជីវិតដល់អាម៉ាស់មួយនេះទៅនៅដំបូងនោះលោកពិសីគឺថាទៅនៅខេត្តមណ្ឌលគិរីរស័តដណ្ដែតដូចចោកអញ្ចឹងខ្មាស់គេពេកនៅពេលនៅមណ្ឌលគិរីហើយក៏បន្តខេត្តហ្នឹងទៅមកច្រើនដែរសម្រាប់លោកជីស្រួចតែម្ដងមានទៅតាំងពីកញ្ចេះកំពង់ចាមស្ទឹងត្រែងចុងក្រោយគឺធ្លាក់ខ្លួនខ្មាស់គេមែនទែនបាទបើនិយាយហ្នឹងគឺប៉យប៉ែតតែម្ដងដោយសារតែខ្លួនឈឺម្ដាយខ្ចីលុយគេ200អត់មានលុយសងធ្លាក់ខ្លួនធ្វើកម្មករសំណង់ធម្មតាតែយើងធ្វើការកកម្មករសំណង់ហើយមួយថ្ងៃពីរថ្ងៃស្គាល់គ្នាហើយបាទញ៉ាំអីតិចតួចមួយគ្នាទៅចេះតែសួរបងឈ្មោះអីបងឈ្មោះអីខាងបងជាស្រួញក៏គាត់ថាខ្ញុំជាស្រួញអ្នកបដាលមុននោះស្គាល់ទេថតឌឿងទូឯកក្នុងបត់បាទបែដងអ្នកបដាលស្ថានីយ៍ស៊ីតអិនតែនេះមិនដែលឡាជាស្រួញទៅធ្លាក់ខ្លួនធ្វើសំណងខ្ញុំមិនឈឺប្រាប់គេនឹងគេមិនឈឺចុងក្រោយគឺមានតែមកភ្នំពេញទេសូមសរសើរអធិរាជចង្គង់ទឹកចង្កាញ់ហោះលោកពូហៅថាលោកពូចោះលោកពូអេពូថងគាត់ថាគាត់ផ្ញើលុយឲ្យបងជួយស្រួចរហូតមាន5រៀលផ្ញើឲ្យ5រៀលមាន10ផ្ញើឲ្យ10ដោយសារគាត់ក៏អត់ដែរបាទផ្ញើតាមវិញសេវាកម្មវិញបាទផ្ញើ5រៀលគឺថា 20,000 វិញកាត់ដល់ 6,000 សល់ 14,000 ក្រណាសត់ខ្ញុំសត់មែនទែនចែកគ្នាចាយធ្វើមិនឃើញក្រហើយបើទោះជាមានតិចតួចក៏ត្រូវតែជួយកុំឲ្យថាចិត្តដាច់ទឹកចិត្តជាកីឡាករដូចគ្នាយើងយល់ពីអារម្មណ៍ដែលថាឥឡូវហ្នឹងគាត់មានវិបត្តិបញ្ហាធនធ្ងរជាមួយនឹងក្នុងក្រុមគ្រួសាររបស់គាត់បើយើងមើលហើយយើងមិនជួយសួរថាយើងមានទឹកចិត្តជាកីឡាករដូចគ្នាអត់គាត់ក៏ជាកីឡាករជើងចាស់ម្នាក់យើងក៏ជាកីឡាករជើងចាស់ម្នាក់អញ្ចឹងលោកអេវូថងដែលយើងស្គាល់ថាជាអត្តរីតកែងចេះជង្គង់ហោះអេវូថងហ្នឹងគឺគាត់បានជួយមិនថាប្រាក់តិចឬក៏ច្រើនក៏គាត់ជួយព្រោះថាជាទឹកចិត្តកីឡាករដូចគ្នាបាទអ្វីដែលធ្វើឲ្យខ្ញុំមករតនាមើលហើយក៏ចង់សក់ទឹកភ្នែកជាមួយលោកពិសីសហការីដល់ពេលដែលមើលឃ្លីបនឹងហើយគឺសក់ទឹកភ្នែកពេលដែលបណ្ដាញសារព័ត៌មានចង់សួរឈ្មោះប្រពន្ធរបស់គាត់ដែលជាតារាសម្ដែងល្បីនៅក្នុងប្រទេសជាតិកម្ពុជាគាត់ថាមិនបាច់ចង់ដឹងទេគេបានសក់ឲ្យគេសក់ចោះទឹកចិត្តល្អប៉ុណ្ណឹងល្អប៉ុណ្ណឹងហើយឲ្យប្រពន្ធបានក្តីសុខប្តីពិបាកវេទនាប្តីខ្លាចកម្មករសំណង់ក៏អត់បញ្ហាជួយចាប់បំផុតសម្រាប់ខ្ញុំក៏មិនអាចទទួលយកបានខ្ញុំសង្ឃឹមថារឿងនេះនឹងមិនកើតលើខ្លួនខ្ញុំផ្ទាល់ក៏ដូចជាលោកពិសីក៏គឺថារឿងនេះក៏មិនកើតលើលោកពិសីដូចគ្នាជារឿងមួយដែលជួយចាប់អាម៉ាស់មុខណាស់អាមកបំផត់មនុស្សដែលធ្លាប់អោបនឹងទ្រូងទៅអោបទ្រូងអ្នកផ្សេងឥឡូវនេះយើងបញ្ចប់លោកជាស្រួចចោះ